តោវរតេខណៃយោសន្តិន្ទ្រយោសម្ពមលំបហៃណោ គុណេនេ កេសមន្តិបានតោអនាសវោតាំងបណមា មិ សង្ឃាំព្រះអរិយសង្ឃឯណា ដ៏បរិស័នវិសេសជាតេខណៃយបង្គលដ៏ប្រសើរ មានអន្ ទ្រីរងាប់ហើយមានមន្ទិលគឺរាគាតិកលេសទាំងពួងបន្សានបងហើយជាប្រសងដល់ហើយនៅកិរិយា សម្រេចដោយ គុណទាំងឡាយដ៏ច្រើនជាប្រសងមានអាសវធមមិនមានគឺថាជាប្រខៃណាស្របខ្ញុំប្រកាសណា សូមក្រា ក្រា ប បថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយ គោ គោរមយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នា ចយេសង្ឃា អហង្វន្ទាមិសម្បតិព្រះសង្ឃទាំងឡាយឯណា ដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផល កន្លង ទៅ ទៅ ហើ ហើយ យ ក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខក្តីព្រះសង្ឃ ទាំងឡាយឯណា ដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលជាបញ្ចុប្បន្ននេះក្តីខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃ ទាំងឡាយនោះ គ្រប់កាលទាំងពួងសុបណ្ឌិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបត្តិ ហើយដោយប្រពៃ គឺប្រតិបត្តិតាមគន្លងប្រណាំបលោកន្តរធោឧជុបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវក នៃព្រះដ៏មាន ព្រះភិលោកប្រតិបត្តិដោយត្រង់គឺប្រតិបត្តិជាមញ្ញិមបដិបត្តិញាយបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មាន ព្រះភិលោក ប្រតិបានដើម្បីត្រាដឹងនៅប្រណើមពៀនជាស្ថានសេមផនចាតនទាំងពួងសាម័យជាបដិបណ្ណោភគវតោ សាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបានដ៏សំគួរដល់សាម័យជាកម្មគឺប្រតិបានគួរដល់សិលសមាធិបញ្ញាយតិទាំង ចត្តា រិពុរិសយុគានិប្រសង្ឃឯណាបារតជាគូនៃបរតទាំងឡាយមាន4គូគឺប្រសង្ឃដែលបានសម្រេចនៅសោតាបតិមង្គ និងសោតាបតិផល ជាគូមួយសកតិគាមិមគ្គនិងសកតិគាមិផលជាគូមួយអនាគាមិមគ្គ និងអនាគាមិផលជាគូមួយអរហត្តមគ្គ និងអរហត្តតផលជាគូមួយអន្តបុរិសំពងកលាបារព្រាញជាបុរសបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមៈមួយ សោតាបតិផលមួយសកតិគាមិមៈមួយសកតិគាមិផលមួយអនាគាមិមៈមួយអនាគាមិផលមួយ អរហត្តមៈ មួយអរហន្តផលមួយអេសភគវតោសាវកសង្ឃោប្រសង្ឃទាំងនោះជាសង្សាវកនៃព្រះដ៏មានព្រះភិអា ណៃយោលោក គួរទទួលនៅចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលហើយនាំមកអំពីចំណាយបង្អោនចូលមកបូជាបាហុណៃយោ គួរទទួលនៅ អាកន្ទុកទានគឺទានដែលបុគ្គលតាតែងដើម្បីញាតនិងមិនដែលមកអំពីទិសផ្សេងផ្សេងហើយបង្អោនចូលមកបូជាតាកណៃយោ គួរទទួល នៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ចលិករណីយោ គួរ ដល់អញ្ចលិកម្មដែលសត្វបលោកក៏បីធ្វើអនន្តរាំងបញ្ញកេតាំងលោកសាលោកជាបញ្ញខេន គឺជាទេដល់ឡើង នៃពូជគឺបុណ្យនៃសត្វលោករកខេតដតីក្រៃលែងជាងគ្មាននន្តិមេសារណងអញ្ញាវត្តដតីជាទេបង្ ទេរលឹងនៃ ខ្ញុំប្រការណាមិនមានឡើយសង្ឃោមេសារណងវរាំងមានតែប្រសង្ឃជាម្ចាស់ជាទេបង្ទេរលឹងដល់ប្រសាររបស់ខ្ញុំប្រការណា តេនសៃចវៃចេនហោតុមេចយមង្គលੰសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំប្រការណា ដោយកិរិយាពលនៅ ពាសៃចនេអន្តមង្គេនវន្ទេហង្សង្កញ្ចតុវិធោតមង្គខ្ញុំប្រការណាសូមថ្វាយបង្គំនៅប្រសង្ឃ ដល់ប្រសា មានពីរប្រការគឺសម្មតិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏អណ្ដំគឺត្បូងសង្ឃេយោកលិតោតោសោតោអនា ដែលខ្ញុំប្រការណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងប្រសង្ឃជាម្ចាស់សង្ឃោកម្មតតាំងមមង្គសូមប្រសង្ឃ ជាម្ចាស់ អននៅតោនោដល់ខ្ញុំព្រះករុណា